ក្រុមបាល់ទះនារីថៃរក្សាកំណត់ត្រាឈ្នះ6លើកជាប់គ្នាក្នុងការប្រកួតបាល់ទះជើងឯកអាស៊ីអាគ្នេយ៍ក្រុមបាល់ទះនារីថៃឈ្នះជើងឯកក្នុងព្រឹត្តិការណ៍ប្រកួតកីឡាបាល់ទះផ្នែកនារីជើងឯកអាស៊ីអាគ្នេយ៍ SEA Village ឆ្នាំ2024នៅជើងទី1នៅទឹកដីប្រទេសវៀតណាមដែលមានក្រុមចូលរួមចំនួន4ប្រទេសសម្រាប់ជ័យជំនះក្នុងព្រឹត្តិការណ៍ប្រកួតកីឡាបាល់ទះផ្នែកនារីជើងឯកអាស៊ីអាគ្នេយ៍ឆ្នាំ2024នេះគឺជាការរិះសាកំណត់ត្រាចំនួន6លើកជាប់គ្នាតែមិនមានក្រុមណាអាចយកឈ្នះក្រុមបាល់ទះនារីថៃបានឡើយហើយនេះគឺជាប្រវត្តិនៃការរៀបចំបាល់ទះផ្នែកនារីជើងឯកអាស៊ីអាគ្នេយ៍ចាប់ពីឆ្នាំ2019មករៀបចំនៅឆ្នាំ2019ជើងទី1នៅលើទឹកដីថៃជើងឯកបានទៅលើថៃជើងឯករងឥណ្ឌូនេស៊ីលេខ3ហ្វីលីពីនលេខ4វៀតណាមនៅជើងទី2នៅទឹកដីហ្វីលីពីនជើងឯកបានទៅលើក្រុមនារីថៃជើងឯករងឥណ្ឌូនេស៊ីលេខ3ហ្វីលីពីននិងលេខ4វៀតណាមរៀបចំឡើងនៅឆ្នាំ2022ធ្វើឡើងមួយជើងនៅទឹកដីប្រទេសថៃដោយជើងឯកបានទៅលើក្រុមនារីថៃជើងឯករងបានទៅលើវៀតណាមលេខ3ឥណ្ឌូនេស៊ីនិងលេខ4ហ្វីលីពីនរៀបចំឡើងនៅឆ្នាំ2023ជើងទី1នៅទឹកដីប្រទេសវៀតណាមជើងឯកបានទៅលើក្រុមនារីថៃជើងឯករងវៀតណាមលេខ3ឥណ្ឌូនេស៊ីលេខ4ហ្វីលីពីននៅជើងទី2នៅទឹកដីថៃជើងឯកបានទៅលើក្រុមនារីថៃជើងឯករងវៀតណាមលេខ3ហ្វីលីពីនលេខ4ឥណ្ឌូនេស៊ីខណៈនៅឆ្នាំ2024នេះនៅជើងទី1នៅទឹកដីវៀតណាមជើងឯកបានទៅលើក្រុមនារីថៃជើងឯករងវៀតណាមលេខ3ហ្វីលីពីននិងលេខ4ឥណ្ឌូនេស៊ីដោយឡែកសម្រាប់ជើងទី2នឹងត្រូវធ្វើឡើងនៅទឹកដីប្រទេសថៃដោយការប្រកួតនឹងចាប់ផ្ដើមនៅថ្ងៃទី9រហូតដល់ថ្ងៃទី11ខែសីហាឆ្នាំ2024ខាងមុខនេះរំលឹកថាព្រឹត្តិការណ៍ប្រកួតកីឡាបាល់ទះផ្នែកនារីជើងឯកអាស៊ីអាគ្នេយ៍ឆ្នាំ2024គឺជាការប្រកួតបាល់ទះផ្នែកនារីអន្តរជាតិដែលមានការចូលរួមពីក្រុមបាល់ទះនារីជម្រើសជាតិក្នុងតំបន់អាស៊ីអាគ្នេយ៍ចំនួន4ប្រទេសរួមមានប្រទេសថៃវៀតណាមហ្វីលីពីននិងឥណ្ឌូនេស៊ីហើយសម្រាប់ពានរង្វាន់កីឡាបាល់ទះជើងឯកអាស៊ីអាគ្នេយ៍នេះដែរត្រូវបានរៀបចំឡើងលើកដំបូងនៅឆ្នាំ2019នឹងធ្វើឡើងជារៀងរាល់ឆ្នាំចំនួន2ជើងដោយប្រទេសថៃបានឈ្នះជើងឯកនៅក្នុងការប្រកួតនេះចំនួន6លើកមុនគេគឺត្រឹមជើងទី1ឆ្នាំ2024នេះខណៈវៀតណាមឈ្នះជើងឯករងចំនួន4លើកនិងឥណ្ឌូនេស៊ីបានចំនួន2លើក